ជំរាបសួរសួស្តីប្រិមត្តទាំងអស់គ្នាស្វាគមន៍សាជាថ្មីម្ដងទៀតមកកាន់ Channel This Smart ជួបជាមួយ Admin នៅក្នុងរឿង Visionary ភាគបន្តចង់ដឹងភាគបន្តនេះតើជាយ៉ាងណាប្រិមត្តសូមរីករាយទស្សនាជាមួយនឹងការសម្រាយរបស់ Admin ទាំងអស់គ្នាតាមម្ដងទៅប្រាំដំបងនៃភាគនេះគឺបានបង្ហាញអំពីមីងរបស់ជីងតុងដែលកំពុងតែលេងល្បែងស៊ីសងជាមួយនឹងប្រុសប្រុស3 4នាក់នៅក្នុងក្លឹបមួយកន្លែងដែលនៅក្នុងដែរគឺមានបារម្ភម្នាក់នេះកំពុងតែភ្នាល់នឹងជាមួយគាត់បាននិយាយថាប្រសិនបើជានាងចាញ់ខ្ញុំនាងនឹងរៀបការជាមួយនឹងខ្ញុំដែលប្រុសម្នាក់នេះដែលគេហៅថាគឺជាលោកម្ចាស់ទី13ហើយគាត់ពេញចិត្តចំពោះមីងរបស់ទីងតុងខ្លាំងណាស់ប៉ុន្តែមីងរបស់ទីងតុងក៏ដាក់កិច្ចសន្យានឹងភ្នាល់ជាមួយគាត់ដែរថាប៉ុន្តែបើសិនជាលោកចាញ់វិញលោកនឹងប្រាប់ពីរូបមន្តឆ្នាំរបស់ខាងហៃមកដល់ខ្ញុំហើយពួកគេទាំងពីរនេះក៏អូខេយល់ព្រមជាមួយគ្នានឹងបន្តលេងបន្តទៀតតែជាលទ្ធផលចុងក្រោយមីងរបស់ទីងតុងគឺជាអ្នកឈ្នះចង្ហាយលោកម្ចាស់ទី13នឹងគោរពពាក្យសន្យាដែលប្រាប់ពីរូបមន្តឆ្នាំត្រអល់មីងរបស់ទីងតុងកាត់មកឈុតដែលតបពីភាគមុនបន្តិចដែលចារ៉ែរបស់ជើងកំពុងតែយករូបថតមកមើលហើយគេព្យាយាមឆ្លើយនិងព្យាយាមប្រាប់ថាបរោះដែលនៅក្នុងរូបថតនេះមិនមែនជាខ្ញុំនោះទេចារ៉ែបានបន្តថាបរោះដែលនៅក្នុងរូបថតនេះធ្វើស្បាត់ថាមើលទៅដូចខ្ញុំខ្លាំងមែនតើប៉ុន្តែគេមិនមែនជាខ្ញុំនោះទេឬសម្ដីរបស់ជារ៉ែបែបនេះចាំងជីនិងមីងរបស់ទីងតុងក៏បាននិយាយថាឯងកំពុងតែដោះសារកំពុងតែនិយាយអីនោះចំណែកឯលោកជ័យក៏បន្តសួរទៅដល់ចារ៉ែរបស់ជើងថាឯងថាបរោះដែលនៅក្នុងរូបថតនេះមិនមែនជាឯងឥឡូវឲ្យយាយមើលស្មារបស់ឯងខាងស្ដាំបន្តិចមើលជាងចាំបានថាកាលពី10ថ្ងៃមុនឯងមានគ្រោះថ្នាក់រលាកទឹកក្តៅនៅផ្នែកខាងស្រាមលើដោះចំណុចនេះសាច់រឿងក៏កាត់ថយក្រោយបន្តិចដែលចារ៉ែនជាមួយនឹងចាំងជីក៏បានរៀបចំផែនការមួយនេះដែរតែពួកគេរៀបនឹងអុចស្មារតីរបស់ចារ៉ែនរបស់ជើងឯងប៉ុន្តែស្របពេលនោះដែរចាំងជីក៏បានបដិសេធក៏រុះជាបានបោះបង់ចោលប៉ុន្តែត្រង់ចំណុចនេះពេលដែលលើថាលោកជ័យចង់ពិនិត្យនាងមានអារម្មណ៍ថាភ័យខ្លាចផងដែរដោយសារតែផែនការកាលពីពេលនោះនាងមិនបានធ្វើនោះទេអញ្ចឹងតើធ្វើយ៉ាងម៉េចដើម្បីបញ្ជាក់ថាចារ៉ែននេះគឺជាទីងតុងប្រកបឬក៏អត់ដើម្បីបញ្ជាក់ឲ្យច្បាស់លោកជ័យក៏បញ្ជាឲ្យលោកពូជូទៅដោះអាយឲ្យចារ៉ែនរបស់យើងពេលដែលលោកពូជូទៅដោះចិត្តក៏បាននិយាយថាលោកប្រុសឲ្យខ្ញុំសំទោសផងហើយលោកពូជូក៏ដំណើរការដោះអាយរបស់ចារ៉ែនរបស់យើងម្ដងមួយរហូតបានឃើញបងដែលរមនៅផ្នែកខាងនោះមែនប៉ុន្តែគាត់បន្តប្រងបោកបងនោះបញ្ជាក់ថាតើក្នុងនោះមានរបួសប្រឬក៏អត់ស្របពេលនោះចារ៉ែនក៏បានបដិសេធថាមិនអីទេខ្ញុំអាចធ្វើខ្លួនឯងបានចារ៉ែនក៏ដំណើរការបបងនោះចេញក្នុងស្ថានភាពមួយដែលតានតឹងគ្រប់គ្នាចាំមើលទាំងតក្រហល់តែម្ដងជាពិសេសគឺលោកជ័យជាមួយនឹងអ្នកមីងដាក់អង្គុយនៅពីមុខនោះក្រោយមកលទ្ធផលក៏បានបញ្ជាក់ថាចរ៉ែនពិតជាមានរបួសរលាកភ្លើងនឹងកន្លែងនោះមែនអាសិរឿងក៏កាត់ថយក្រោយបន្តិចតាមពិតទៅរបួសនេះគឺជាចរ៉ែនរបស់ជើងជាអ្នកបង្កើតឡើងនោះទេថ្ងៃនោះជើងជីមិនបានធ្វើប៉ុន្តែគាត់ធ្វើដោយខ្លួនឯងទាំងក្តៅទាំងអត់ធ្មត់ព្រមនឹងការឈឺចាប់ដោយខ្លួនឯងខ្លាំងមែនតើជាលទ្ធផលចុងក្រោយសម្រាប់លោកជ័យពិតជាស្រឡាញ់ការខ្លាំងមែនតើគាត់ស្ទើរតែមិនជឿថានេះគឺជាសែងទីតង់ហើយចាប់រស់ម្នាក់ដែលនៅក្នុងរូបថតនេះតែគឺជាណ៎ណាហើយមីងរបស់គេក៏នៅតែនិយាយថាឯងគឺជាសែងទីតង់ហើយបរិយអ្នកនៅក្នុងរូបថតនេះក៏ជាសែងទីតង់ដែរចុះហើយឯងកុំបដិសេធថាឯងមិនបានទៅជក់តាមមាននោះទេលោកជ័យក៏បន្តស្ដីឲ្យទៅឲ្យគេថាទីតង់តើឯងហេតុអីបានជាធ្វើបែបហ្នឹងចាំងជីក៏បានជួយដោះសារឲ្យចរ៉ែនថាលោកជ័យគាត់ប្រហែលជារងសម្ពាធដោយសារតែការងារច្រើនពេកណាលោកជ័យដោយសារតែនៅបែកខាងត្បូងហ្នឹងទៅធ្វើការតែម្នាក់ឯងចឹងហើយបានជួយគាត់ប្រព្រឹត្តខុសមួយពេលនេះគឺជាកំហុសរបស់ខ្ញុំដែរដោយសារតែខ្ញុំនៅក្បែរគាត់មិនបានជួយណែនាំគាត់ឲ្យបានល្អលោកជ័យនេះគឺជាកំហុសរបស់ខ្ញុំ
អាចារ្យក៏បានដាស់ថាថាអត់ទេលោកជ័យនេះគឺជាកំហុសរបស់ខ្ញុំដែលសារតែខ្ញុំហើយលោកជ័យក៏បាននិយាយថាល្អបើឯងទាំងពីរនាក់ទទួលកំហុសយើងនឹងពិន័យឯងលោកពូជូចូលអំពត់មកភ្លាមដាក់ពិន័យគេឲ្យខ្លាំងខ្លាំងទៅហើយលោកពូជូក៏ធ្វើតាមសម្ដីរបស់លោកជ័យអាចារ្យរបស់ជើងលុតជង្គង់ចុះហើយគាត់ក៏វាយចារ្យរបស់ជើងចាំងពេញទំហើមតែម្ដងបែកឈាមក្រហមងៀលនៅលើខ្នងធ្វើឲ្យចារ្យពុះពេញតរាការឈឺចាប់មិនត្រឹមតែចារ្យឈឺចាប់តែម្នាក់ឯងនោះទេអ្នកដែលកំពុងតែឈឺមើលក៏ឈឺចាប់និងអត់ទ្រាំឈឺមើលមិនបានផងដែរជាពិសេសគឺចិត្តរបស់យើងអត់ទ្រាំនឹងឈឺមើលការឈឺចាប់របស់ចារ្យនោះបាននាងក៏បានសមវរទៅដល់លោកជ័យលោកជ័យប៉ុណ្ណឹងបានហើយគ្រប់គ្រាន់ហើយគ្រាន់តែជារឿងយកច្រឡំឬជាការធ្វើប្រហែលមួយពេលទេណាលោកជ័យឆ្នៃឯមីរបស់ចារ្យក៏បានសមវរដែរថាអ្នកម៉ាក់ប៉ុណ្ណឹងបានហើយគ្រប់គ្រាន់ហើយប៉ុន្តែគាត់មិនបានស្ដាប់សម្ដីអ្នកណាឡើយគាត់ក៏បាននិយាយថាបន្តទៀតចំណែកឲ្យលោកពូជូក៏បាននិយាយដែរថាលោកប្រុសទីងតុងឲ្យខ្ញុំសុំទោសផងហើយគាត់ក៏ចាប់ផ្ដើមគាត់បន្តទៀតធ្វើឲ្យចរិតរបស់យើងស្ទើរតែទ្រាំលែងបានផងដែរប៉ុន្តែគេពិតជាស៊ូទ្រាំខ្លាំងមែនទែនគេទទួលកំហុសដោយការឈឺចាប់ចំនួនអ្នកផ្សេងទៅវិញគេតែចរិតពិតជាសាច់កម្មណាស់មិនដឹងថាគោអំណងគេដើម្បីតែហេតុផលអ្វីទេសុខចិត្តមកឈឺសាច់ចំនួនទីងតុងដែលជាអ្នកប្រព្រឹត្តខុសទៅវិញតាចុងក្រោយទៅជាយ៉ាងណាទៅបន្តសេះរឿងជាវិញទៀតបន្តក្រោយមកចឹងជីក៏បានសមវរលោកជ័យម្ដងទៀតដល់នាងបាននិយាយថាលោកជ័យប៉ុណ្ណឹងបានហើយខ្ញុំនឹងប្រាប់ហេតុផលគ្រប់យ៉ាងឲ្យលោកជ័យបើសិនជាគាត់មិនបានប្រាប់លោកជ័យនេះទេហើយលោកជ័យក៏បាននិយាយថាល្អណាស់ឥឡូវប្រាប់ពួកយើងទាំងអស់គ្នាមើលតើមានរឿងអីកើតឡើងចឹងជីក៏បាននិយាយថាការដែលពួកខ្ញុំបានទៅជន់ស៊ូនោះពួកខ្ញុំត្រូវបានគេចាប់ចម្រិតហើយដោយសារតែខ្ញុំទីងតងត្រូវគេធ្វើទណ្ឌកម្មគម្រាមកំហែងក៏ដូចជានឹងបង្ខំគេឲ្យប្រាប់ប្រាស់ថ្នាំនេះផងដែរណាលោកជ័យតែជារ៉ែននៅតែបដិសេធថាគ្មានហេតុផលអ្វីទាំងអស់នេះដោយសារតែខ្ញុំចង់ជក់ថ្នាំញៀនដោយខ្លួនឯងលោកជ័យក៏បាននិយាយថាល្អអ្វីដែលមានហេតុផលហើយឯងមិនទទួលយកអញ្ចឹងឯងនឹងទទួលត្រូវនឹងកម្មថែមលោកពូជូឲ្យរបត់មកខ្ញុំនៅពេលនោះដែរលោកជ័យក៏ប្រងវត្តទៅដល់ចរិយរបស់យើងបន្ថែមទៀតប៉ុន្តែចាងជីអត្រមកបានគេក៏បានទៅរារាំងលោកជ័យដោយអោបទៅកាន់ចរិយរបស់យើងហើយគាត់ក៏បាននិយាយថាលោកជ័យបើជាដាក់ពិន័យបន្តដាក់ពិន័យដល់ខ្ញុំដែរទៅហើយដាក់ពិន័យឲ្យខ្លាំងខ្លាំងមកលោកជ័យក៏បាននិយាយថាល្អយើងនឹងដាក់ពីនៃពួកឯងទាំងពីរនាក់ឲ្យដឹងកំហុសទាំងពីរនាក់តែម្ដងស្រាប់ពេលនោះដែរលោកជ័យប្រងក្នុងវត្តតាដាចឹងជីស្រាប់តែជីរ៉ែនក៏បានរងចំនួនហើយគាត់ក៏បាននិយាយថាដាក់ទោសតែខ្ញុំម្នាក់បានហើយឲ្យនាងចេញពីទីនេះទៅហើយលោកជ័យក៏ខានខ្លាំងមែនតើដោយសារតែពួកគេទាំងពីរនាក់មិនព្រមទទួលកំហុសនឹងនិយាយការពារគ្នាទៅវិញទៅមកធ្វើឲ្យគាត់កាំងហើយគេក៏បានដឹកគាត់ទៅពេទ្យសាជាថ្មីម្ដងទៀតទៅពេលឃើញលោកជ័យបែបហ្នឹងពួកគេទាំងពីរនាក់ក៏មានការបារម្ភទៅកាន់លោកជ័យដែរជាពិសេសគឺចារ៉ែនក៏បានប្រុងរងើបទៅជួយលោកជ័យប៉ុន្តែដោយសារតែគេរងរបួសខ្លាំងពេកបែរជាត្រូវចាំងជីគ្រាហើយពួកគេទាំងពីរនាក់ក៏បាននៅអង្គុយអោបគ្នានៅកន្លែងនោះទៅដែលចាំងជីបានសួរទៅចារ៉ែនថាចារ៉ែនតើលោកមិនអីទេមែនចារ៉ែនក៏បានអោបនាងហើយក៏បានប្រាប់នាងថាខ្ញុំមិនអីទេហើយគេក៏បារម្ភទៅដល់យារ៉ែនខ្លាំងណាស់ចង់ឲ្យយារ៉ែននឹងទៅកាន់មន្ទីរពេទ្យតែយារ៉ែនបានបដិសេធថាមិនអីទេខ្ញុំមិនស្លាប់នោះទេស្របពេលនោះដែរចាងជីក៏បានគិតក្នុងចិត្តថាខ្ញុំពិតជាមានអារម្មណ៍សន្តោសខ្លាំងមែនទែនមិនគួរណាលោកមករងរបួសនឹងមកទរណកម្មមករងទុកជាមួយនឹងខ្ញុំបែបនេះសោះហេតុអីបានជាលោកលះបង់ចំពោះខ្ញុំខ្លាំងម្ល៉េះជារ៉ែនខ្ញុំសន្តោសខ្ញុំសន្តោសអ្វីទាំងអស់នេះគឺជាការគិតក្នុងចិត្តរបស់ចាងជីហើយបន្តក្រោយមកគេក៏បានមករំរបួសឲ្យចារ៉ែនរបស់យើង
ហើយរឿងរបស់យើងជាអនុទីចុងក្រោយនៃភាគនេះហើយចាំជួបជាមួយនឹងអេដមីននៅក្នុងភាគបន្តសូមកាន់តែអបិធររកកំហុសឆ្គងដែលចេតនាណាមួយសូមកុំភ្លេចជួយ Subscribe ចុច Like ជា Share និង Comment ខាងក្រោមវីដេអូរបស់អេដមីនម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតសូមអរគុណច្រើនជម្រាបលាបាយបាយ